ជម្រាបសួរនិងស្វាគមន៍ជាថ្មីមកកាន់ណាតតាមប្លុកថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចង់មកចែករំលែកជាមួយអ្នករាល់គ្នានោះគឺកន្លែងលំហែកាយមួយនៅចំកណ្ដាលទីក្រុងស៊ីអារ៉លរដ្ឋវ៉ាស៊ីនតោនកន្លែងនេះដែរគេហៅថាអូសៀនក្រិនឡេអូសៀននេះគឺស្ថិតនៅភាគខាងជើងនៃទីក្រុងស៊ីអារ៉លរដ្ឋវ៉ាស៊ីនតោនមានផ្ទៃដីសរុប 253.3 ជាតិ២ចុចបំបីម៉ាយអូសៀនក្រិនឡេគឺជាអូសៀនមួយក្នុងចំណោមអូសៀនជាច្រើននៃទីក្រុងស៊ីអារ៉លដែលមានមនុស្សចូលចិត្តទៅលេងបំផុតដោយសារវាមានទីធ្លាធំទូលាយអមទៅដោយរុក្ខជាតិបៃតងចម្រុះនៅចំកណ្ដាលនៃទីក្រុងដូអូអូសៀនក្រិនឡេបានតាក់ទាញមនុស្សរាប់រយនាក់ជារៀងរាល់ថ្ងៃជាពិសេសនារដូវ Spring និង Summer ពីទូទាំងទីក្រុងស៊ីអារ៉លនិងក្រុងដតីនៅជិតៗនោះអូសៀនក្រិនឡេក៏បានបម្រើជាកន្លែងអភិរក្សដើមឈើនិងរុក្ខជាតិរាប់រយប្រភេទព្រមទាំងសត្វស្លាបនិងហ្វូងសត្វទឹកជាច្រើនប្រភេទទៀតដែរជាមួយផ្លូវដើរពីចុចបំបីម៉ាយជុំវិញបឹងវាក៏បានផ្ដល់នូវកន្លែងកំសាន្តដ៏ល្អឥតខ្ចោះសម្រាប់អ្នករត់ហាត់ប្រាណនិងអ្នកចូលចិត្តដើរលំហែកក្បែរមាត់ទឹកជាមួយគ្នានេះផងដែរមានមនុស្សជាច្រើនទៀតបានប្រើប្រាស់អូសៀនក្រិនឡ